បងមានរឿងអីចង់និយាយជាមួយអូនមែនទេមានតែតែតែអីទៅបងនិយាយមកអូនចាំស្ដាប់គឺបងស្រឡាញ់អូនខ្លាំងណាស្រឡាញ់ខ្លាំងជាងអ្វីទាំងអស់ដឹងអត់បើទោះបីជាទោះបីជាយើងរៀបការជាមួយគ្នា2ឆ្នាំហើយទោះបីជាអូនគ្មានកូននឹងមែនទេមែនចឹងទេគាត់ទៅពេលខ្លះបានចង់និយាយពាក្យបានបានជាមួយអូនបានច្រើនដូចកាលពីយើងស្រឡាញ់គ្នាដំបូងចឹងណាអូនអរគុណបងណាស់បងស្រឡាញ់តែអូនមករយៈនេះដូចជាមិនសប្បាយចិត្តសោះដោយសារដោយសារតែអីទៅប្រាប់បងមកបងហ៊ានធ្វើអ្វីៗទាំងអស់ដើម្បីប្រពន្ធសម្លាញ់មកបងណាប្រាប់បងមកប្រាប់មកប្រាប់មកណាអូនគឺអូនកុំខ្លាចចិត្តអីប្រាប់មកណាប្រាប់មកមានរឿងអីណាគឺអូនមានផ្ទៃពោះមួយខែបងខ្លាចជាពួកគេហើយអូនក៏ស្រឡាញ់បងដូចគ្នាមានពេលអញ្ចឹងដូចពួកខ្ញុំដែរអត់